bạn ở bên đâyយើងអនុវត្តការងារ HR មួយកាលនេះថាយើងចង់រកការបច្ឆេទចាប់ការសាកល្បងការងារដែលមានកម្រិតការសាកល្បងខុសគ្នាតាំងពី level manager រហូតដល់ officer ហ្នឹងគឺ3ខែ4ខែ5ខែ6ខែអញ្ចឹងណាអញ្ចឹងយើងមានការបច្ឆេទចាប់ផ្ដើមហើយសួរថាតើការបច្ឆេទបញ្ចប់របស់បុគ្គលនីមួយៗហ្នឹងធ្វើថ្ងៃណាបើសិនជាគាត់ជា manager ឬជា supervisor ឬក៏ជា senior officer អញ្ចឹងណាអញ្ចឹងយើងអាចប្រើរមុនបានគឺរមុន EDAT ដែលរមុន EDAT នឹងបូកចំនួនខែឲ្យយើងបាទចឹងបន្តមកទៀតយើងត្រូវគិតនោះគឺ start date គឺថ្ងៃចាប់ផ្ដើមតែម្ដងខាងមួយគឺយើងត្រូវដាក់ចំនួនខែប៉ុន្តែចំនួនខែត្រូវប្រែប្រួលទៅតាមកម្រិតរបស់គាត់ចឹងដោយសារកម្រិតខុសគ្នាត្រូវប្រែប្រួលទៅខុសគ្នាដែរចឹងណាចឹងដោយសារយើងមានតារាងចំនួននៅលើនេះហើយយើងអាចប្រើរូបមន្តបាននោះគឺរូបមន្ត VLOOKUP មួយមកបាទ VLOOKUP ហើយយើង lookup value របស់យើងគឺតទៅនឹងកម្រិតរបស់គាត់នេះ manager ហ្នឹងខាងមួយ table array កន្លែងនេះគឺយើងទៅ select តារាងកម្រិតរបស់យើងបាទមានប្រហែលខែហ្នឹងហើយកុំភ្លេចចុច F4 ដើម្បី fix យើងខាងមួយទៀតចំនួន column មួយណាលេខ column មួយណាដែលយើងត្រូវដាក់គឺចំនួនខែថាអត់បាទអញ្ចឹងដាក់លេខ2បាទនេះលេខ1អានេះលេខ2ហើយអញ្ចឹងយើងដាក់អានឹងលេខ2មកខាងមួយយើងយក true or false យើងយកបិសាំងមកយើងយក false ណាអូខេបិទកញ្ចក់2ដង enter អញ្ចឹងយើងបានការបច្ឆេទបញ្ចប់ការសាកល្បងគាត់ហើយអូខេគឺមានតាមកម្រិតនឹងតែម្ដងនៅពេលនេះយើងសាកល្បងទី1ទៅថាបើសិនជាកន្លែងនេះគឺគាត់ manager គឺគាត់សាកល្បងដល់6ខែអញ្ចឹងចាប់ពីថ្ងៃទី1ដល់ថ្ងៃទី1ខែ7អញ្ចឹងណាតែបើយើងដូរទៅ officer វិញតើមានអីកើតឡើងគឺគាត់ថយកន្លែងនេះមិននៅខែ7ទៀតទេគឺគាត់จะថយមកត្រឹមខែ4ទេអញ្ចឹងព្រោះសាកល្បងតែ3ខែអញ្ចឹងណាបាទអរគុណច្រើន